คือถ้ายังมีแต่กระจายมีแต่เนี่ยแหละก้าเตรียมครัวโดยจิตสนักดำใบเตรียมให้มีมองไปเบียกับนัดจูนเอาไปกระจนไปขันอะไรเงี้ยจูนกาเราดองยืนเชื่อตาจ้าขณะข้างของกดพลิกจอดยิงตัวมองไปถ้าแล้วจมจอดโยนลำดองให้สัปดาห์ขอสมัยกิตติยามแบบจะพันแน่จิตจ้าเก่งเก่งมีสไตล์บ่เก่งทางไม้ลงพ่อมาได้อันนั้นไปอยู่ไหมอยู่อะไรนี่สมเจริญลุลุสไลนี่นี่กัญญาเปรมมาตุรเตสนี่กัจจุนจูไปกัจจุนนังไปขันนรีสำหรับกรมตีมวยสมเจริญสมบังคับล้วนจับตีบอลมาเรียบสายพองលោកជុំលីណូបាទចាលើកទី1សម្រាប់កម្មវិធីរបស់យើងហើយលីសាលើកទី2ហើយចាបងបានខែបាយគ្នាបាយគ្នារៀងយូរដែរបងរៀងយូរដែរហើយតែជុំលីណូមិញណាចាស្ទាយគាត់ចាញ់ឲ្យមករបៀប Michael Jackson មកជុំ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 លីណូរបស់ Michael Jackson ហ្នឹងហើយចង់និយាយថាមកទៅនិយាយទៅតារាចម្រៀងល្បីពិភពលោក Michael Jackson អ្នកណាក៏ស្គាល់ដែរចាគេមិនប៉ុណ្ណាស្គាល់ដែរដល់លោកជុំលីណូគាត់យកមកបទចម្រៀងរបស់ Michael ចង់និយាយថាគាត់ដឹងចង្វាក់គាត់មកគឺដឹងក្បាច់របស់គាត់មកចាតែលីណូយកមកបំបែកយកមកបំបែកឆ្នៃអីចឹងទៅបាទមើលទៅចាប់គូដែរហ្នឹងមានសង្ឃឹមថាឈ្នះមកទៅសង្ឃឹម 50% ហើយសម្រាប់បង 50% ខ្ញុំញោមហីមិនដឹងដែរខ្ញុំមិនទាន់បានលេងអានេះលើកទី1ខ្ញុំសង្ឃឹម 100% ចុះចាមានការជឿជាក់លើខ្លួនឯងមែនតើឥឡូវលើនេះខ្ញុំមានកញ្ចែណាកញ្ចែតើលឺអាមួយជ្រែកហ្នឹងចាប់ដើមធ្វើឲ្យលឺពីរជ្រែកឈប់ណាហ្នឹងហើយចាអូខេចឹងទីកន្លែងឥឡូវអរគុណច្រើនសូមជួយទៅកាន់ទីកន្លែងទី1ផ្ទះឡើងសូមជម្រាបជាបន្តទៀតថាតើវត្តមានសិល្បករសិល្បករនីរូបណាដែលបានចូលរួមផ្តល់តិកិតយុចូលរួមលេងហ្គេមនៅក្នុងថ្ងៃនេះជាបន្តទៀតហាមសោចសូមបង្ហាញវត្តមានក្រុមទី2សូមជួយក្រមុំស្រីឲ្យតាមសុំស្នេហាបងតាមក្រមុំស្រីឲ្យតាមសុំស្នេហាប្រអត់រមងថ្ងៃឲ្យកាន់តែដប់ស្រាប្រអត់រមងថ្ងៃឲ្យកាន់តែដប់ស្រាតើក្រមុំស្រុកណាមកឲ្យគេស្នេហាបងឲ្យតើក្រមុំស្រុកណាអេបងលោកឲ្យឈប់មកជ្រៀងមកចាចាំថាឲ្យតែលើកញ្ចែឈប់ទៅអ្នកភ្លេងអ្នកភ្លេងលើកញ្ចែឈប់ហ៎អប្រមញាប់នឹងគេផាណាចាំបានចូលរួមអូខេអរគុណលេងហ្គេមនៅក្នុងថ្ងៃនេះទី1នេះចាបាទ NG ហើយនឹង Solidow អត់ដែរចូលរួមនៅក្នុងកម្មវិធីនេះទេ NG ថ្ងៃនេះយ៉ាងម៉េចដែរទៅមានអារម្មណ៍ត្រៀមខ្លួនហើយណាត្រៀមខ្លួនហើយប៉ុន្តែមានអារម្មណ៍ថាដូចអត់សូវសង្ឃឹមសោះបងចឹងអត់សូវសង្ឃឹមមែនចាចាអ្នកនិយាយថាសង្ឃឹមច្រើនមានមានឱកាសទៅវគ្គបន្តអ្នកដែលសង្ឃឹម 100% ច្រើនទៅទេមុនហ្នឹងហើយអរគុណច្រើនមែនទាំងជួយយ៉ាងទីកន្លែងណាបាទជូនពរឲ្យឈ្នះចាសូមដល់ជាសម្ដែងទាំងដែរជូនដល់ក្រុមទី2ជាបន្តទៀតកម្មវិធីសម្ដែងមុនអ្នកណាក៏បានមើលហើយគាត់លើកទឹកចិត្តគាត់គាត់ទៅគាត់បន្តពីចូលនៅវត្តទៅគាត់ return មកវិញអញ្ចឹងណាចាត្រឡប់មកវិញចូលក្នុងវិស័យសិល្បៈវិញចាហើយមកវិញថ្ងៃនោះត្រូវបើថាកតបប្រអប់ឡើងស្ពឹកមុខហ្នឹងចាគាត់បានដល់វគ្គចុងក្រោយអត់ឈ្នះទៀតហ្នឹងអញ្ចឹងហើយខ្ញុំទៅញ៉ាំអីខ្ញុំស្មាគេប៉ាខ្ញុំជួយចាញ់$10ទៀតបាទឥឡូវកម្មវិធីរបស់យើងសប្តាហ៍នេះគឺมันមានការចាប់ឆ្នោតទេគឺយើងតម្រូវតែម្ដងចារៀបចំកម្មវិធីគាត់នឹងដាក់វិញ្ញាសាមកសម្រាប់បេក្ខជននីមួយៗមកស្ទាយម្នាក់សម្រាប់ធ្វើឲ្យក្រុមនីមួយៗសើចចាឥឡូវក្រុមទី1តម្រូវទៅលើលោកមុនណាលីណូប្រ
รอมุนหรือก็นารีมุนเลยลีดอมุนไอ้บ่ได้เนาะมุนเด้บ่ยิงทลอบมาจังยิงมามุนมาให้บ่มาทลอบมาให้มามุนធ្វើឲ្យลีโนគាត់មើលផងទ្រាប់មានបបពិសោធន៍បង្ហាញខ្ញុំផងបបពិសោធន៍នេះលើមុនចាញ់ហ្នឹងហើយអ្នកចាញ់ជិះមានបបពិសោធន៍ចាឥឡូវយើងបានវិញ្ញាសាអ្វីយើងទៅសម្ដែងខាងក្រោយមានលោឡាយទៀមទាយណាចាញ់ទៅផងកាយវិការនារីដែលឃើញប្រុសស្អាតអត់បានចាដូចថាយើងឲ្យរឹកឲ្យរៀងអីចឹងទៅម្នាក់ម្នាក់អីរបៀបសិកស៊ីឃើញប្រុសស្អាតទេមិនមែនអត់បានទេអត់បានខ្ញុំបន្ថែមទេចាណែអូខេឥឡូវខ្ញុំបញ្យល់ស្អាតតែបានមែនហ្នឹងហើយខ្ញុំបញ្យល់ចាំអត់ឃើញខ្ញុំអត់ចង់និយាយថាសម្រាប់គាត់ធ្វើកាយវិការរយៈពេល1នាទីនេះយើងតែ2នាក់បាទយើងត្រូវធ្វើកាយវិការហ្នឹងគឺនៅឲ្យស្ងៀមចង់និយាយថាទឹកមុខរបៀបណានៅរបៀបហ្នឹងហើយភ្នែកសម្លឹងតែលីសាណាកណ្ដីគាត់មកខាងនេះយើងភ្នែកមើលមកគាត់កណ្ដីមកគាត់មកក្រោយយើងបាច់បាត់កមកតាមយល់ទេព្រោះយើងបែកកយើងបវលមកអញ្ចឹងចាហាមអង្គើចង់និយាយថាហាមអលក្ខហាមទប់អីថាតែមើលតាពោះនឹងផើតផតផតនឹងក៏ចាញ់ដែរចាត្រៀម1 2 3ចាប់ដើមអូយបោះស្អាតអូយស្អាតមែនលោកអូយអូយចាប់ឃើញតែនៅក្នុងទូទោះនេះអូយក្រាស្អាតមកគេបាក់គេណាអូយស្អាតហើយហើយណាគេទៅលោញញឹមគាត់ស្អាតហើយណាដល់ដល់ញ៉ាំមែនអាឡៃគាត់សាយមកដល់ហ្នឹងទៅមិនអើប្រហែលជាសោះដល់អត់យល់ឥឡូវបន្ទុកយល់ឥឡូវឈប់សិនចាំហើយអត់មានឈប់សិនទេទៅដល់ចាញ់មកនៅឈប់ឲ្យបានហើយមកទៅទៅណាហើយអាពេលចង់និយាយទេអាពេលមើលគេហ្នឹងគឺប្រឹងធ្វើមុខខឹងហ្នឹងមែនមុខឲ្យញ៉ាំរបៀបយកស្រស់ហ្នឹងសោចខ្ញុំសោចធ្វើម៉េចដល់ហើយមិនញ៉ាំយកស្អាតទៅចាញ់មិនគេបានមកផ្ទួនណាបាទហ្នឹងហើយអញ្ចឹងខ្ញុំនិយាយធ្វើម៉េចយើងកំសោតគឺអត់ទេធម្មតាសូដោមុខគ្នាធម្មតាគឺគាត់ញ៉ាំមុខជាប្រៃចាឥឡូវដល់ពេលអ្នកទាំងពីរម្ដងមួយណាមកមុនតាឥឡូវវិញសូដោមកតាសោសកមិនចាញ់ញ៉ាំមួយតាអញ្ចឹងយើងទៅសំដាយទៅរៀបចំកម្មវិធីសម្រាប់តម្រូវឲ្យធ្វើកាយវិការមែនទេសូដោកាយវិការឃើញមុខចង់ទៅវាយមុខឌឺចាធ្វើមុខឌឺដាក់គេដែរដែររៀបធ្វើអរមានអ្នកខ្លះគាត់ឃើញមុខចង់វាយមកអូបងឯងដាក់អានឹងវិញ្ញាសាមកវិជ្ជការនឹងត្រូវហ្មងឥឡូវយើងសម័យទៅមើលសិល្បៈយើងណាមុខមើលគួរចង់វាយអូចាំលឺកញ្ចែចាំដាប់ធ្វើលឺកញ្ចែចាប់ដើមនេះបង1 2 3អើផ្នែកមើលទៅលីដូតែទៅបាយទៅចិត្តពេកណាមើលទៅសូលីដូអត់ធ្វើមុខចឹងអូទៅដូចហ្មងអត់មកជំនាញខ្លះកប៉ះកប៉ះកប៉ះគេបែកប៉ះគេប៉ះគេណែណែណែមើលណែមើលបាទផ្នែកមើលសូដូចាអត់យើងសម្ដែងទេបាទឲ្យឆ្ងាយទេបាទបាច់ចិត្តពេកអូខេបាច់ចិត្តពេកតែចិត្តពេកគេមើលឃើញហ៎និយាយខ្លាយខ្លះទៅក៏បានដែរនិយាយខ្លាយខ្លះទៅនិយាយខ្លោនិយាយខ្លោនិយាយហ៎និយាយខ្លោអូសម្លាញ់បានដែរអូស្អាតណាគូអស់ស្នេហាអូនស្រឡាញ់មកគេមកគឺជាប្រុសស្អាតលីតាមើលមកអូនសដោអញមិនមកកោយតិចសោះចឹងអីសពយើងអើអស់មកវិញតិចតិចអស់ទៅអូនសោះតែតិចទៀតមិញគេសោចទេមិញឌឺតែសំឡេងអត់ឌឺសោះតោះនិយាយញ៉ាំមកតួឯកហ្មងមកតែគេមកលឃ្យូតណែចាសំជ័យនឹងការទីកន្លែងវិញមិញមិញកាចាក៏ផ្លុំឃើញទឹកមាត់ផ្លាតតិចហ្មងវាចាំងភ្លើងឥឡូវបន្តទៀតអូខេបងអឺម៉ៃកាចាក់សិនឥឡូវអ្នករៀបចំកម្មវិធីតម្រូវឲ្យសំដៅកាយវិការម៉ៃកាចាក់សិនតែកំ pl ែងម៉ៃកាកំ pl ែងទេធ្វើរបៀបកំ pl ែងកាយវិការរបស់យើងស្ដាប់យើងរដងហ្នឹងធម្មតាយើងរំរដងបងប្អូនយើងក៏យើងរួមជាសាឥឡូវយើងរួមតែកំ pl ែងហ្នឹងចាំថាឲ្យពីអ្នកនេះសើចរបៀបម៉ៃកាចាក់សិនតែរបៀបជាកំ pl ុក pl ែងណាតោះត្រៀម1 2 2 3ハハハハ
ញ៉ាអេប៉ាកែមែនទេគាត់អត់សើចចាគាត់អត់សើចឈប់លេងចាការគាត់មិញណាបាទកាពិតសូលដោចង់សើចយ៉ាងម៉េចហ្នឹងហើយប៊ីសើចទៀតតែខ្ញុំមុខគ្នាគ្នាធ្លាប់ដើរមុខប្រជាប្រិយហ្នឹងដល់ពេលឲ្យតែគ្នាទៅខំប្រឹងទៅធម្មតាទៅទៅច្បូនមាត់តែល cute ប្រឹងច្បូនណាបាទអរគុណណាអរគុណចាបងច្រាសំចេញទៅកាន់ទីកន្លែងអរគុណឥឡូវនៅសល់ NG ម្ដងណា NG យើងមកខាងនេះវិញណា NG អ្នករៀបចំកម្មវិធីតម្រូវឲ្យបងស្រីសំដែងកាយវិការជាអ្នកចម្រៀងថាយេយេចាជាលក្ខណៈយេយេកាយវិការហ្នឹងទៅដើម្បីច្រៀងបន្ថែមទៀតក៏បានស្រេចចិត្តទេត្រូវការភ្លេងជំនួយអត់កំបាច់ទេបើថាភ្លេងវិញអត់បានទេយើងអត់បាននិយាយផងសោះត្រូវការភ្លេងភ្លេងមិនខ្មាច់ប្រាប់អ្នកភ្លេងបើថាភ្លេងមិនបាច់ទេកុំភ្លេងក៏បានដែរចាតា1 2 3 4អាចប់លេងបងលីណូអែបងក្បាច់បងឯងអីគេអញចេះហ៎គេហ្នឹងមិនអាចធ្វើចេះហ៎អូមកមុខលីណូបងលីសាតាមមួយមើលណោលីណូអូអត់ផមសោចសោះពីអ្នកនេះមកគួយលក់បាយយកទិញប្រកែកលោកបាបទាំងអស់ចាំមិនបើខ្លួនច្មោះមិនចង់សោចសោចទៅអស់មកអស់មកហើយបាទអរដែរបាទសុំសើសុំសើអេជីណាគាត់កែសម្ដែងបាទធ្វើអ្នកជំនាញយេយេដូចអ្នកជំនាញបែបយេយេមានយេយេដូចលេលើវិញអ្នកជំនាញហើយយេលេណាអូខេអញ្ចឹងគឺបន្ទុកបកគោលចរានក្រុមទី2បាទអូខេបាទវាក្រោយទៀតដែរងាយងាយសម្រាប់យើងទីមនេះថាទាញយកនៅបន្ទុកពីកម្មវិធីរបស់យើងដើម្បីឈានទៅដល់វគ្គចុងក្រោយពីកម្មវិធីរបស់យើងខ្ញុំសូមសម្រាប់មួយផ្លែតសិន